ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណមានកិច្ចពិភាក្សាបន្តអំពីរឿងដ៏ចម្រូងចម្រាសមួយចម្រូងចម្រាសតែជាមួយនឹងអ្នកដតីទេក៏ប៉ុន្តែចំពោះគណៈបកនយោបាយទាំងពីរគណៈបកលែងចម្រូងចម្រាសហើយគឺជាការកម្រមួយដែលទាំងប្រមុខរដ្ឋាភិបាលកាន់អំណាចបច្ចុប្បន្ននេះទាំងប្រធានគណៈបកប្រឆាំងបានព្រមព្រៀងគ្នាលើផ្នែកមួយក្នុងការកំណត់ព្រំដែននៃប្រទេសកម្ពុជាយើងនោះគឺអ្វីដែលលោកទាំងពីរព្រមព្រៀងគ្នានោះគឺថាព្រមព្រៀងស្នើឲ្យរដ្ឋាភិបាលបារាំងបំលែងផែនទីបោនខ្នាត1លើ100ពាន់ឲ្យទៅជាផែនទី UTM ខ្នាត1លើ50ពាន់សម្រាប់កំណត់ព្រំដែនកម្ពុជាអ្វីដែលចាប់ផ្ដើមមុនគេនោះគឺថាការពិតរឿងដែលទាមទារឲ្យមានការដូរផែនទីពី Bound ទៅជា UTM នេះគឺមានជាហោហែមកហើយក៏ប៉ុន្តែវាលេចលឺឡើងវិញនេះគឺចាប់ផ្ដើមពីថ្ងៃទី23ខែវិច្ឆិកាគ្រាដែលប្រមុខដឹកនាំនៃប្រទេសកម្ពុជាយើងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួបជាមួយនឹងប្រមុខដឹកនាំនៃប្រទេសវៀតណាមនៅឯខេត្តសៀមរាបហើយប្រមុខដឹកនាំនៃប្រទេសទាំងពីរនឹងបានព្រមព្រៀងគ្នាថានឹងស្នើឲ្យភាគីទី3ជាពិសេសភាគីប្រទេសបារាំងដែលធ្លាប់ធ្វើជាអាណានិគមនៃប្រទេសទាំងពីរដែលកាលនោះហៅថាសហព័ន្ធឥណ្ឌូចិនដើម្បីឲ្យលោកជួយបំលែងឯកសារផែនទីនោះឲ្យច្បាស់ជាងមុនការស្នើរបស់លោកទាំងពីរប្រមុខដឹកនាំរដ្ឋាភិបាលប្រទេសវៀតណាមនិងប្រទេសកម្ពុជានឹងបន្ទាប់ពីស្នើបានភ្លាមប្រមុខដឹកនាំនៃគណៈបក្សសង្គ្រោះជាតិគឺលោកសំរងស៊ីក៏ថ្លែងសារមួយគាំទ្រការដែលស្នើប្រទេសបារាំងលោកគិតថាការដែលស្នើឲ្យប្រទេសបារាំងធ្វើបំលែងផែនទីនេះគឺប្រសើរជាងការដែលទុកឲ្យប្រទេសវៀតណាមនឹងបោះភូមិផែនទីនោះទៅវិញទោះជាយ៉ាងណាក៏ដោយចុះមានមតិភាគច្រើនណាស់ដែលមិនស្របតាមលោកសំរងស៊ីដែលជាប្រធានគណៈបកប្រឆាំងដោយពួកគេគិតថាគឺជាការហួសពេលហើយគឺជាការដែលព្រមព្រៀងខុសកលៈទេសៈជាដើមហើយឥឡូវនេះខ្ញុំបាទជុំបកុលទូនីតិនេះជូនអាដាមសំរងស៊ីមុនគេដែលយើងភ្ជាប់តាមប្រព័ន្ធ Skype ពីប្រទេសបារាំងដើម្បីឲ្យលោកបញ្ជាក់ចំហររបស់លោកឡើងវិញបាទសូមអញ្ជើញអាដាមខ្ញុំបានឮសូរអ្នកធ្វើអត្ថាធិប្បាយខ្លះទទួលស្គាល់ថាគំនិតដែលសូមឲ្យបារាំងជួយផ្ដល់ជាឯកសារបន្ថែមជាផែនទីបន្ថែមដើម្បីឲ្យយើងស្រួលអនុវត្តផែនទីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញគេទទួលស្គាល់ថាជាគំនិតល្អប៉ុន្តែអ្នកខ្លះថាវាយឺតពេលវាយឺតពេលខ្ញុំយល់ឃើញថាមិនយឺតពេលទេអ្វីដែលល្អទោះជាយឺតវាក្រំបើជាងមិនធ្វើជារៀងរហូតប្រើពាក្យបារាំងពីព្រោះយើងនិយាយពីបារាំងតែងតែនិយាយថា Mieux vaut tard que jamais អង់គ្លេសថា Better late than never ថាយឺតមិនតិចចោះយឺតខ្លះប៉ុន្តែវាក្រំបើជាងយឺតរហូតឬមិនធ្វើរហូតភ្លេចចោលជារីកកាលដូច្នេះអ្វីដែលល្អដែលមានប្រយោជន៍យើងអាចចាប់ផ្ដើមពេលណាយើងត្រូវចាប់ផ្ដើមពេលនោះហើយខ្ញុំជឿថាផែនទីដែលបារាំងនឹងផ្ដល់ឲ្យយើងវាល្អជាងអាចជឿទុកចិត្តជាងផែនទីដែលផលិតដោយប្រទេសវៀតណាមនៅប្រទេសវៀតណាមពីព្រោះថ្មីថ្មីនេះរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលវៀតណាមបានឯកភាពត្រូវរើគ្នាគឺយកផែនទីដែលផលិតនៅប្រទេសវៀតណាមយកមកប្រើប្រាស់បង្កើនទឹកដីតាមដងដែនគួរឲ្យប្រាប់ទៅប្រទេសវៀតណាមទៅឯកសារទៅប្រទេសវៀតណាមបាក់ផែនទីប្រទេសបារាំងជាល្អជាងប្រទេសបារាំងប្រទេសដែលមានចំហអភិក្រិតហើយប្រទេសដែលមានចំនួនខ្ពស់មានបទពិសោធន៍គេបានថែរក្សាឯកសារជាប្រវត្តិសាស្ត្រឯកសារគុកសាស្ត្រ
គេអ្នកបានរៀបចំធ្វើផែនទីមុនគេបង្អស់ប្រមាណ100ឆ្នាំមកហើយដូច្នេះគេមានបទពិសោធន៍គេមានជំនាញខាងហ្នឹងឲ្យគេជួយធ្វើផែនទីបន្ថែមហើយសូមជម្រាបថាផែនទីបន្ថែមនឹងអត់មានមកចំពោះផែនទីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញមាត្រា2ទេផែនទីបនខ្នាត1លើ100ពាន់ចែងក្នុងរដ្ឋធម្មនុញ្ញយើងមិនត្រូវប៉ះពាល់ទេប៉ុន្តែបើយើងមានឧបករណ៍បន្ថែមដើម្បីយកផែនទីដែលមានចែងក្នុងរដ្ឋធម្មនុញ្ញយកមកប្រើប្រាស់មើលឃើញកាន់តែច្បាស់យើងមិនត្រូវញញើតថាត្រូវតែយកមកប្រើទេដូចជាយើងមានឧបករណ៍បន្ថែមដូចជាបន្ទាយើងមើលវត្ថុអីមួយមើលមិនឃើញច្បាស់មិនសូវច្បាស់ដូចជាយើងមានបន្ទាយើងពាក់បន្ទាទៅឃើញច្បាស់ជាងអញ្ចឹងវាវាបន្ទាវាអត់ប្រែប្រួលពោះវត្ថុដែលយើងកំពុងតែសម្លឹងមើលអត់មានប្រែប្រួលទេវត្ថុនោះវាយ៉ាងមិនទៅទៅចាំយើងឃើញច្បាស់ជាងព្រោះវាងាយស្រួលយើងចាត់ចែងបាទអបិយជនខកនឹងចឹងហើយបាននិយាយថាទៅខ្ញុំស្វាគមន៍ពលមានអន្តរជាតិពីបារាំងគឺជាការល្អបន្ទុកអង្គតែខ្មែរឲ្យខ្លួននេះចេះអត់ចេះទេចេះឲ្យតែខ្មែរចេះគ្នាទៅពីទីហ្នឹងគឺខ្មែរយួនខ្មែរក្នុងកិច្ចសហសហនេះថាពលមានមហាអំណាចរាជជាតិរបស់អន្តរជាតិចូលរួមអង្គមជួយមើលផងទៅផងលោកខ្ញុំសង្ឃឹមថាប្រទេសកម្ពុជាអាចទទួលបានជោគជ័យបាទអរគុណអាដាមឥឡូវនេះខ្ញុំចង់ងាកទៅអាដាមថាច់សិដ្ឋាដែលកំពុងទៅនៅក្នុងបន្ទប់ផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនៅក្រុងភ្នំពេញវិញម្ដងបាទលោកថាច់សិដ្ឋាគឺជាប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមផងលោកគឺជាអ្នកនយោបាយនិងសកម្មជនមួយរូបដែលចេញមុខការពារផលប្រយោជន៍ខ្មែរកម្ពុជាក្រោមជានិច្ចទាំងនៅប្រទេសកម្ពុជាទាំងខ្មែរកម្ពុជាក្រោមនៅឯទឹកដីកម្ពុជាក្រោមក្រោមការគ្រប់គ្រងរបស់វៀតណាមថ្មីថ្មីនេះលោកបានអញ្ជើញទៅទីក្រុងរីដើម្បីទៅស្រាវជ្រាវដើម្បីទៅថតចម្លងឯកសារផែនទីអីជាដើមពីប្រទេសបារាំងហើយឥឡូវនេះក៏លោកក៏កំពុងតែបកប្រែនឹងចងឯកសារទាំងនោះឲ្យទៅជាឯកសារប្រវត្តិសាស្ត្រដ៏រឹងមាំមួយផងលោកបានមានប្រតិកម្មទៅនឹងប្រសាសន៍របស់អាដាមសំរៀងស៊ីថាអ្វីដែលស្នើឲ្យបារាំងធ្វើនេះលោកមិនយល់ទាស់ទេបើខ្ញុំចាំមិនច្រឡំទេនៅពេលដែលយើងទៅជជែកគ្នានៅលើវិទ្យុអាស៊ីសេរីប្រហែលជា1ម៉ោងមុននេះថាលោកគាំទ្រព្រោះទីក្នុងការដែលស្នើឲ្យភាគីទី3មានប្រទេសបារាំងអីជាដើមក្នុងការជួយពង្រីកផែនទីនឹងឲ្យវាធំដើម្បីងាយផ្ទៀងផ្ទាត់អីជាដើមក៏ប៉ុន្តែលោកគិតថាវាជារឿងហួសពេលទៅហើយតើហួសពេលនឹងហេតុអីបានលោកគិតថាហួសពេលហើយក្រៅទៅពីហួសពេលនឹងតើការពង្រីកផែនទីនឹងវាអាចប៉ះពាល់ផលប្រយោជន៍ជាតិយើងបែបណាខ្លះជាពិសេសប៉ះពាល់ដល់បូរណភាពដែនដីយើងបែបណាខ្លះបាទសូមជឿញអាដាមសាក់ថាច់សិថាបាទជាបឋមខ្ញុំប្រកាសសូមគ្រប់ថ្វាយបង្គំប្រធានអនុធិរៈគ្រប់អង្គជាទីស្ការៈនិងសូមគ្រប់បងប្អូនជនរួមជាតិជាទីគ្រប់ស្នេហាខ្ញុំសូមអនុញ្ញាតជម្រាបជូនថាការដែលយើងកំណត់ព្រំដែនមុននឹងនិយាយពីការកំណត់ព្រំដែនយើងចង់ដឹងថាតើហេតុអ្វីប្រទេសខ្មែរយើងមានប្រវត្តិសាស្ត្រ2000ឆ្នាំរហូតមកតែលោកទៅតែមានបញ្ហាការកំណត់ព្រំដែននៅពេលនេះហើយការកំណត់ព្រំដែននេះយើងគិតថាជាប្រវាងប្រទេសយួននិងប្រទេសខ្មែរតែតាមពិតទៅយើងកំណត់រវាងទឹកដីខ្មែរនិងទឹកដីខ្មែរទេពីព្រោះបែកខាងក្រោបដែលយើងកំពុងតែនិយាយជាមួយយួនហ្នឹងគឺជាទឹកដីរបស់ខ្មែរយើងហៅថាទឹកដីកម្ពុជាក្រមឬបារាំងហៅថាកូសឹងស៊ីបារាំងនេះឯងអញ្ចឹងយើងមើលឃើញពេលដែលអាណានិគមបារាំងបានត្រួតត្រាហើយចាប់ផ្ដើមគូផែនទីខ្ញុំបានទៅឃើញផែនទីដំបូងបង្អស់នៅប្រទេសបារាំងដែលចាប់ផ្ដើមគូនឹងគឺនៅឆ្នាំ1861ដូចមានខ្ញុំយកមកបង្ហាញហ្នឹងហើយសូមជម្រាបផងដែរថាផែនទីដែលយើងរកឃើញទាំងអស់ហ្នឹងគឺជាផែនទីដែលបានអនុញ្ញាតដោយរដ្ឋាភិបាលបារាំងបានយើងទទួលយកហើយបានថតចម្លងជាតាមច្បាប់ដើមដែលដូចគេបានដាក់បញ្ជាក់ច្បាស់លាស់មិនមែនជាផែនទីដែលទិញនៅផ្សារទេមិនមែនជាផែនទីចម្លងទៅកន្លែងផ្សេងៗនេះនឹងខ្ញុំក៏ណាខ្ញុំសូមអនុញ្ញាតជម្រាបចឹងថាពេលដែលយើងទៅស្រាវជ្រាវហ្នឹងគឺថាសូមវងទៅចប់បន្តិចគាត់ថាហើយផែនទីដែលយើងបានឃើញហ្នឹងគឺគូដំបូងបង្អស់គឺជាឆ្នាំ1861
ហ្នឹងគឺផែនទីចាប់ផ្ដើមមានព្រំដែននគរសង្ស៊ីននឹងកម្ពុជាហ្នឹងគឺព្រំដែនរដ្ឋបាលដែលមានដាក់គូហើយគេសេះច្បាស់លាស់ក្នុងហ្នឹងហើយដល់ពេលចេញផែនទីយើងទៀតនេះគឺមួយផែនទីប្រើខ្នាតបូនហ្នឹងគឺខ្ញុំគ្រាន់តែឧទាហរណ៍មួយឃើញទេហ្នឹងជាយើងមានចំនួនមួយរកឃើញនឹង156ផ្ទាំងសម្រាប់កម្ពុជារួមហើយដល់យើងមិនថត់ចម្លង40ផ្ទាំងដែលផែនទីយុធាទេប្រហែលវាថ្លៃពេកនិយាយមែនទែនថត់ចម្លងនឹងវាថ្លៃអញ្ចឹងគ្រាន់តែខ្ញុំបានថត់ចម្លងមកនេះគឺជាផែនទីបូនហើយខ្នាតលើ1លើ100,000នេះឯងដើម្បីបង្ហាញច្បាស់លាស់ជាផែនទីនៅបណ្ណាសាធានជាតិរបស់ប្រទេសបារាំងហើយដែលបារាំងបានអនុញ្ញាតឲ្យយើងខ្ញុំក្រោយពីយើងបដកម្មតវ៉ាទៀមទាក្នុងការបំភ្លៃប្រវត្តិសាស្ត្រដែលណែនាំពាក្យរបស់ស្ថានទូតយួនហ្នឹងក៏យើងបានស្នើទៅរដ្ឋាភិបាលបារាំងដើម្បីសុំឲ្យលោកផ្ដល់ឯកសារពាក់ព័ន្ធនឹងការកាត់ផ្ទៃទឹកដីខ្មែរកម្ពុជាក្រមទៅឲ្យយួនហ្នឹងហើយលោកក៏បានអនុញ្ញាតឲ្យយើងបានទៅស្រាវជ្រាវយើងក៏បានទៅឃើញឯកសារទាំងអស់ហ្នឹងរួមទាំងឯកសារកំណត់ផែនទីផងដែរអាណាកំណត់ហេតុនៃការកំណត់ព្រំដែនមានពឹសដាច្រើននៅក្នុងប្រទេសបារាំងហើយផែនទីយើងបានរកឃើញផែនទីនេះ156ផ្ទាំងផែនទីកម្ពុជានិងកម្ពុជាក្រមមានចំនួន92ផ្ទាំងដូច្នេះក្នុងការកំណត់ព្រំដែនខ្ញុំមានការសោកស្ដាយណាស់យើងចាប់ផ្ដើមមានឱកាសក្នុងការសើរឬប្រទេសខ្មែរយើងឲ្យផុតពីអាណានិគមយួននឹងតាំងពីឆ្នាំ1993មែនតាំងពីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសមែនកាលណាហើយដោយហូតដល់ឈានការកំណត់ព្រំដែនក៏ជាឱកាសមួយសម្រាប់យើងស្នើដល់សហគមន៍អន្តរជាតិដើម្បីមកការកំណត់ព្រំដែនដែរពីព្រោះអ្វីដែលយើងមើលឃើញបញ្ហាចំនួនរវាងប្រទេសជាតិខាងយើងគឺជាពិសេសប្រទេសយួនកាលណាយើងធ្វើដោយរបៀបលាក់លៀមទ្វេភាគីតយួននៅខ្មែរនឹងគឺថាទៅអនាគតនៅតែមានបញ្ហាដដែលពីព្រោះបច្ចុប្បន្ននេះជាទូទៅយើងឃើញហើយការធ្វើរបស់រដ្ឋាភិបាលតែងតែខ្សឹបខ្សៀវធ្វើដោយស្ងៀមស្ងាត់លាក់លៀមជាមួយរដ្ឋាភិបាលយួនតែអញ្ចឹងមានការរិះគន់ទាំងជាទូទៅហើយរហូតដល់ខ្ញុំនៅចាំបានសំបីតែធ្វើសន្ធិសញ្ញាបំពេចបន្ថែមនឹងគណៈបកប្រឆាំងក៏អត់គ្រប់គ្រងដែរដោយចេញពីសភាណាដោយចាត់ទុកថាសន្ធិសញ្ញានោះមិនត្រឹមត្រូវពីព្រោះថាសន្ធិសញ្ញានោះគឺធ្វើឲ្យអាសន្ធិសញ្ញា82 83 85វាស្របច្បាប់អញ្ចឹងយើងមិនអាចទទួលយកបានទេដូច្នេះការចាប់ផ្ដើមកំណត់ការបោះបង្គោលព្រំដែនការធ្វើនេះយើងឃើញថាវាមានលំនាំតាំងពីដើមមកគឺវាពិបាកទទួលយករួចទៅហើយហើយម្យ៉ាងទៀតនោះអ្នកដែលនិយាយបញ្ចេញមតិយោបល់ពីរឿងព្រំដែនត្រូវបានចាប់ដាក់គុកហើយគម្រាមកំហែងរហូតហើយយើងនិយាយទៅលើស្មារតីក្នុងប្រយោជន៍ជាតិទាំងអស់ហើយរដ្ឋាភិបាលមិនព្រមទទួលយកយោបល់ពីអ្នកជំនាញខ្មែរយើងពីរឿងព្រំដែននេះតែងតែវាយប្រហារគន់អត់ឈប់ឈរឥឡូវយើងមើលឃើញដល់ការកំណត់មកដល់ពេលនេះបានរហូតដល់ 83% អីជិតចប់ហើយឥឡូវបែរជាមានគំនិតមួយថាចង់ស្នើឲ្យមានការធ្វើវិសោធនក៏ធ្វើបំលែងផែនទី2ខ្នាតលើ100 1លើ100,000មកជា1លើ50,000អញ្ចឹងយើងគិតថាតើពេលដែលបោះប្រគល់កន្លងមកហ្នឹងរហូតប្រមាណដូចជា350បីបកគោលអីនឹងមកនឹងបោះទៅតាមខ្នាតណាអញ្ចឹងបើបោះតាមអាខ្នាតលើ100 1លើ50,000 UTM ហ្នឹងអានោះវាខុសរដ្ឋធម្មនុញ្ញបាត់ហើយដល់ខុសរដ្ឋធម្មនុញ្ញមកធ្វើឲ្យយើងកែចង់កែឲ្យទៅជា1លើ50,000ហ្នឹងយកទៅផ្ទៀងវិញបើគេបោះអានឹងវាត្រឹមត្រូវ1លើ50,000រួចហើយហ្នឹងអញ្ចឹងមិនគេធ្វើនឹងវាត្រឹមត្រូវរបស់គេមានឃើញដីខ្មែរបាត់ឯណាតែបើសិនជាពេលដែលបោះនោះយកទៅតាមខ្នាតបូន1លើ100,000អានឹងយើងអាចទៀងទាត់បានអានឹងគឺខ្ញុំចង់ជម្រាបអញ្ចឹងដោយសារថាយើងវាគិតឃើញទៅថាផែនទីដែលកំណត់នៅធម្មនុញ្ញយើង1ខ្នាត1លើ100,000ណាប៉ុន្តែដល់ពេលរដ្ឋាភិបាលឥឡូវបែរជាធ្វើបោះឲ្យមិនបាននិយាយច្បាស់លាស់រឿងហ្នឹងឥឡូវបែរជាចង់កែប្រែមកលើ50,000ទៅវិញអញ្ចឹងយើងគិតថាតើការបោះបកគោលមុននឹងបោះទៅតាមអីបើថាបោះលើ50,000ដែរអាហ្នឹងបើយើងទៅបារាំងមកធ្វើ50,000ហ្នឹងក៏ទៅវាស់ទៅវាត្រូវបោះយួនបោះជាមួយគ្នានឹងហើយអញ្ចឹងមកខ្ញុំថាការស្នើសុំពីសហគមន៍អន្តរជាតិជាពិសេសប្រទេសបារាំងជាអ្នកធ្វើផែនទីផែននេះខ្ញុំគ្រប់គ្រងណាស់ឲ្យមានការចូលរួមដើម្បីធ្វើឲ្យមានការកំណត់ជាអន្តរជាតិព្រោះខ្ញុំយល់ថាទឹកដីខាងក្រៅជាទឹកដីរបស់ខ្មែរយើងទាំងអស់
ដោយឥឡូវនេះបើយើងនិយាយមែនទែនទៅទឹកដីរបស់យើងបាត់បង់ប៉ុន្តែយើងអត់ដែលមានការទៀមទាឬក៏យ៉ាងម៉េចបែរជាកំណត់មកផែនទីខ្លួនឯងខ្នាតខ្លួនឯងក្នុងវាស់ដីខ្លួនឯងហ្នឹងតើឥឡូវការស្នើនោះស្នើតែខាងភាគីខ្មែរឬក៏ជាមួយភាគីយួនដែរបើយើងថានៅក្នុងប្រទេសភូមិផងរបងជាមួយសំបីអព្រំដែរក៏យើងគិតព្រំដែនប្រទេសសងខាងដែរឥឡូវមិនគិតទៅខាងយើងចោះខាងយួនតាំងប្រយោជន៍ដីយើងមករហូតមកនេះយើងគិតមើលតើធ្វើផែនទីខ្នាតវាមិនផ្ទៃដីប្រមាណឲ្យច្បាស់លាស់មើលហើយបើសារយើងវល់ទៅយួនវាមានធ្វើតាំងពីឆ្នាំឧទាហរណ៍តែឆ្នាំ60 1160ឬ54មកឥឡូវនេះវាចលការបានប្រមាណទៀតវាចូលដល់ណាអានេះយើងយកមកទៀងមកអានេះបើសិនណាយួនមានចេតនាស្មោះត្រង់ហើយខ្មែរយើងក៏ដូចគ្នាដែរអញ្ចឹងវាផុសតាំងទឹកដីព្រំដែនផុសតាំងប្រវត្តិសាស្ត្រនៅច្បាស់លាស់ណាស់ថានោះជាទឹកដីរបស់ខ្មែរមិនអាចប្រកែកបានទេដូច្នេះហើយថ្ងៃមុនខ្ញុំខមមានឃើញសារាចររបស់រដ្ឋាភិបាលដែលថាស្នើឲ្យយកបង្គោលព្រំដែនរបស់សម័យកូសាំងស៊ីនយកមករក្សាទុកអីខ្ញុំក៏បានស្នើផងដែរថាមិនត្រឹមតែរក្សាទុកទេសូមឲ្យប្រជាពលរដ្ឋនឹងមានសិទ្ធចោះទៅមើលផងខ្ញុំបានសរសេរលិខិតទៅនាយករដ្ឋមន្ត្រីផងតែបានមានឃើញឆ្លើយប្រាប់ខ្ញុំគ្រប់ត្រួតដល់រឿងហ្នឹងណាហើយជាពិសេសពេលដែលកំណត់នេះខ្ញុំចង់ឲ្យស្នើមួយទៀតគឺថាសូមឲ្យរដ្ឋាភិបាលបង្កើតគណៈកម្មការអេក្រិចមួយទៅដើម្បីស៊ើបអង្កេតឲ្យច្បាស់លាស់ក្នុងការកាត់ផ្ទៃទឹកដីខ្មែរទៅឲ្យយួននឹងវាស្របច្បាប់ឬមិនស្របច្បាប់ដើម្បីយើងចងក្រងប្រវត្តិសាស្ត្រមួយច្បាស់កុំឲ្យទៅទៅអនាគតទៅខ្លោចដាក់គ្នាម្នាក់ថាស្ដាយទៅម្នាក់ថាណានេះម្នាក់ថាណានោះប៉ុន្តែរហូតមកដល់ពេលនេះការកាត់ទឹកដីការទទួលស្គាល់អីហ្នឹងយើងមិនតាន់ឃើញមានឃើញណាម្នាក់ប្រមុខរដ្ឋាភិបាលឬស្ដេចណាម្នាក់ឬថ្នាក់ដឹកនាំណាមួយដែលទទួលស្គាល់នៅក្នុងច្បាប់ដែលកាត់ទឹកដីខ្មែរទៅឲ្យយូនអត់មានទេអញ្ចឹងខ្ញុំសូមបានសរសេរលិខិតទៅនាយករដ្ឋមន្ត្រីតែអត់ឃើញឆ្លើយថាសូមឲ្យស្នើឲ្យគណៈកម្មការអេក្រិចមួយទៅដើម្បីស្រាវជ្រាវច្បាស់លាស់ណាមុនយើងបង្កើតកំណត់ព្រំដែនដើម្បីកុំឲ្យគេប្រវត្តិសាស្ត្ររៀងជាយើងអញ្ចឹងហើយតែអត់មានឃើញការឆ្លើយតបអីរួមទាំងផែនទីនេះជាមកទៅសេទៅដែរថាស្មើបើអាចប្រើប្រាស់បានក៏ប្រើប្រាស់ទៅមិនបានទុកជាឯកសារសម្រាប់ការស្រាវជ្រាវក៏បានដែរក៏មិនឃើញឆ្លើយតបដែរដូច្នេះខ្ញុំគិតថារឿងព្រំដែនជារឿងមួយសំខាន់ហើយជារឿងមួយរសើបកន្លងមកយើងឃើញថាបញ្ហាទាំងអស់ហ្នឹងហើយដែលតែងតែពុះកជ្រូលហើយបរដ្ឋថាពិបាលនៅតែមានការលាក់លៀមមិនឲ្យប្រជាពលរដ្ឋទៅមើលកន្លែងព្រំដែនចំណាក់ស្រាវជ្រាវខ្មែរអីគ្រប់បែបសពយ៉ាងទាំងអស់ហ្នឹងធ្វើបៀតនៅលាក់លៀមអានឹងគឺថាបញ្ហានឹងអត់ឈប់ទេទី1ទី2បើកំណត់ព្រំដែននេះក្រន់តែទ្វេភាគីយួននឹងខ្មែរគឺអត់ចប់ទេអានណាយុវជនចំនួនក្រោយគេមិនឃើញឯកសារអីទាំងអស់ហ្នឹងគេនឹងតវ៉ាទាមទារវិញទៅទីហោះកោះត្រល់អញ្ចឹងឥឡូវមកដល់ពេលនេះនៅតែជជែកគ្នាតើណាការកោះត្រល់ទៅឲ្យយួនណាយួនទទួលយកកោះត្រល់ស្រស់ច្បាប់ទេអានឹងវានៅតែមានការទាមទារហ្នឹងគំថាឡាយដល់កោះត្រល់សំបីតកម្ពុជាក្រមនេះក៏វានៅតែមានបញ្ហាដែរពីព្រោះវាអត់តាន់មានឯកសារបញ្ជាក់ច្បាស់លាស់ថាការកាត់ទឹកដីរបៀបណារដ្ឋាភិបាលខ្មែរនឹងដំណានាចេញមុខទទួលស្គាល់រួមក្នុងការកាត់អីដើម្បីសរសេរក្នុងប្រវត្តិសាស្ត្រឥឡូវការកំណត់ព្រំដែនអញ្ចឹងហើយទើបតែមានការកំណត់ព្រំដែននឹងឯងហើយព្រំដែននេះខ្ញុំជម្រាបអញ្ចឹងថាព្រំដែនហៅថាកូសាំងស៊ីនឬកម្ពុជាក្រមឥឡូវវៀតណាមខាងត្បូងជាមួយខ្មែរនឹងគឺអានឹងទីដីរបស់យើងដូច្នេះហើយក្នុងការកំណត់ព្រំដែនត្រូវមានការប្រុងប្រយ័ត្នអានេះអញ្ចឹងបានខ្ញុំថាបើស្នើជ្រុលជាស្នើគឺស្នើទាំងភាគីខ្មែរទាំងភាគីយួននឹងគឺធ្វើឲ្យច្បាស់លាស់ហើយបើស្នើយើងមកបោះចិត្តហើយហើយមកស្នើមួយលើ50ពាន់អញ្ចឹងអាគេបោះកឡងហើយមកនឹងគ្រាន់តែទៅផ្ទៀងទៅត្រូវបាត់ហើយហើយមានកន្លែងណាថាដីខ្មែរបាត់ទេកន្លែងណាដែលថារដ្ឋាភិបាលធ្វើខុសអានោះដែលយើងចាំថាអូចាំមេខុសហើយយើងទៅក៏ប៉ុន្តែបើតាមយើងសម្ភាសជាមួយនឹងលោកសំរងស៊ីនឹងមុនដូចគ្នាហើយហ្នឹងបាទក៏ប៉ុន្តែនៅពេលដែលយើងបានទៅជេជាមួយលោកសំរងស៊ីកាលពីយើងធ្វើ video អំបញ្ញមិញនេះលោកថាការពិតការដែលទៀមទាឲ្យបារាំងចូលរួមក្នុងការជួយបំលែងផែនទីនឹងហើយវាអាចជួយឲ្យសាររឡើងវិញអ្វីដែលបានធ្វើ 80% ផ្លាយនឹងមកវិញតើការបកស្រាយរបស់អេដាមសំរៀងស៊ីនេះលោកថៃសេដ្ឋាគិតយ៉ាងម៉េចដែរចំពោះថាការដែលបានមកហើយនឹងអាចយកទៅសារឬឡើងវិញខ្ញុំប្រហែលជាមានទស្សនៈខុសពីគាត់បន្តិចណាសូមអធិស្ឋានដោយសារថាខ្ញុំយល់ថាអ្វីដែលរដ្ឋាភិបាលធ្វើកន្លងមកនឹងខ្ញុំមិនច្បាស់ទេគ្រាន់តែថាប្រហែលចោះថាប្រហែលជាធ្វើទៅតាមអា UTM នឹងហើយអាណាខ្នាតលើ1 50,000នឹងហើយ
អញ្ចឹងបានគេលាក់លៀមមិនអោយយើងទៅមើលអាណាលាក់លៀមអ្នកជំនាញអីទាំងអស់បិទជិតឈឹងរឿងព្រំដែនរឿងឯកសារព្រំដែនអត់មានសពផ្សាយយើងដឹងរឿងទេវាខុសពីយួនដែលគេផ្សាយអីរៀគេដឹងតែអញ្ចឹងគេដែលធ្វើខ្នាតលើមួយមួយលើ 50,000 ហ្នឹងគឺគេយកអាខ្នាតហ្នឹងរួចហើយប្រហែលអញ្ចឹងហើយបានដល់ចុងក្រោយជិតចប់នេះគេទៅស្នើនិយាយត្រូវរកគ្នាស្នើឲ្យបារាំងជួយធ្វើអាខ្នាតផែនទីនេះហើយបើយើងយកអាខ្នាតផែនទីមួយលើ 50,000 ទៅផ្ទៀងកន្លែងណាដែលខុសបើគេធ្វើទៅតាមអាហ្នឹងហ្នឹងបាទហ្នឹងអត់មានអីខុសទេតែបើយើងផ្ទៀងទៅតាមអាបូនខ្នាតបូនអាខ្នាតចាស់ដែលបារាំងកំណត់អាហ្នឹងខ្ញុំជឿថាវាអាចមានខុសហើយហើយតែដូចខ្ញុំជម្រាបផងដែរមុនហ្នឹងថាផែនទី4ហើយនិងផែនទី UTM ខុសគ្នាណាឃ្លាតគ្នាណាអាមិនមែនដូចគ្នាទេវាលៀងលៀងក្នុង100គីឡូប្រហែលខ្ញុំមិនបានចាំប៉ុន្តែវាមានលៀងគ្នាអញ្ចឹងហើយបើថាវាស់តាម UTM ហ្នឹងដែលដូចថារដ្ឋាភិបាលថាមានថ្មីណាចោះឡើងអីដោយសារហ្នឹងហើយដែលគេប្រើ UTM ហើយអាបើប្រើបូនអត់មានអញ្ចឹងទេបាទអាហ្នឹងខ្ញុំសូមជម្រាបអញ្ចឹងដូច្នេះហើយថាការពិតយើងបានព្យាយាមច្រើនណាស់ខ្ញុំជម្រាបអញ្ចឹងថាយុទ្ធការពិតនឹងក្រមការងារនៃវិទ្យុនឹងទូរទស្សន៍អាស៊ីសេរីបានព្យាយាមច្រើនណាស់ដើម្បីតាក់ទងលោកឯកអ្នកដែលមានឯកទេសក្នុងការបំលែងផែនទីក្នុងការបំលែងផែនទីពីខ្នាតមួយទៅខ្នាតមួយជាដើមនឹងដើម្បីមកបកស្រាយថាតើវាមានភាពលំអៀងនឹងបែបណាលៀងនឹងបែបណាប៉ុន្តែយើងរកមិនទាន់បានទាំងនៅប្រទេសបារាំងទាំងនៅសហរដ្ឋអាមេរិកទាំងនៅប្រទេសកម្ពុជាក៏ប៉ុន្តែយើងនឹងស្វែងរកបន្ថែមទៀតហើយបើសិនជាលោកអ្នកនាងដែលមានជំនាញបច្ចេកទេសក្នុងការដែលបំលែងផែនទីពីខ្នាតមួយទៅខ្នាតមួយនេះសូមអញ្ជើញតាក់ទងមកយើងខ្ញុំផងដើម្បីយើងមានឱកាសដើម្បីឡើងបកស្រាយជូនលោកអ្នកនាងឲ្យបានជ្រាបប្រជាពលរដ្ឋខ្មែរឲ្យបានជ្រាបពីការបំលែងនេះលោកអ្នកនាងអាចតាក់ទងមកយើងតាមអ៊ីមែលក៏បានគឺ email គឺ khmer@rsa.org ឬមួយក៏តាមប្រព័ន្ធទូរស័ព្ទ011 811 911ដើម្បីឲ្យយើងបានតាក់ទងលោកនាងក្នុងការមកចូលរួមបកស្រាយនៅក្នុងនីតិផ្សាយរបស់យើងនេះឥឡូវនេះនៅសល់នីតិចុងក្រោយខ្ញុំសូមអញ្ជើញលោកសំរៀងស៊ីដើម្បីលោកបកស្រាយការដែលមិនព្រមព្រៀងគ្នានៅតែដតដែលនេះជាលើកទី1ហើយការពិតដែលលោកបានព្រមព្រៀងគ្នាជាមួយនឹងរដ្ឋាភិបាលទៅលើចំណុច1បាទចំណុច1ក្នុងការរៀបចំប្រគល់ព្រំដែននេះកំណត់ព្រំដែននេះហើយក៏ជាលើកទី1ដែរដែលប្រសាសន៍របស់លោកប្រធានសំរងស៊ីត្រូវបានសមាជិកជាន់ខ្ពស់របស់លោកនឹងមានការមិនគ្រប់គ្រងតើលោកមានការពន្យល់ឬមួយណែនាំយ៉ាងណាទៀតឬមួយមានលក្ខខណ្ឌយ៉ាងណាទៀតដើម្បីធ្វើឲ្យពួកគាត់អាចទៅជាក់ចិត្តបានបាទសូមជឿអាដាមសំរងស៊ីបាទអារឿងបំលែងនេះខ្ញុំឲ្យច្បាស់ច្បល់គ្នាមានរឿង2រឿង1រឿងទី1បំលែងប្រព័ន្ធទី2បំលែងខ្នាតរឿងខ្នាតខ្នាតយើងចង់បំលែងពី1លើ100,000ទៅ1លើ50,000អានេះសូមនិយាយឲ្យច្បាស់ថាមានន័យថាម៉េច1លើ100,000ហើយមានន័យថាម៉េច1លើ50,000ខ្នាតផែនទី1លើ100,000មានន័យថាទឹកដីជាក់ស្ដែងនៅលើផែនដីគឺតំណាងនៅលើក្រដាស់ដោយចម្ងាយ1សង់ទីម៉ែត្រគឺ1គីឡូម៉ែត្រនៅលើទឹកដីជាក់ស្ដែងទីតាំងជាក់ស្ដែងបើមើលទៅលើផែនទីគឺ1សង់ទីម៉ែត្រនឹងហៅថាខ្នាត1លើ100,000ខ្នាត1លើ50,000មានន័យថាម៉េចមានន័យថាទឹកដីទីតាំងជាក់ស្ដែង1គីឡូម៉ែត្រដដែលនោះតែបើយើងទៅមើលនៅលើផែនទីគឺវា2សង់ទីម៉ែត្រមានន័យថាវាលម្អិតជាង2ដងមានន័យថាវាច្បាស់ជាង2ដងឥឡូវយើងចង់បានផែនទីបែបណាយើងចង់បានអាច្បាស់ឬមិនសូវច្បាស់អា1លើ100,000វាមិនសូវច្បាស់ទេពីព្រោះឃើញតែ1សង់ទីម៉ែត្រនៅលើក្រដាស់ហ្នឹង1សង់ទីម៉ែត្រនេះតំណាងឲ្យ1គីឡូម៉ែត្រតែបើយើងបែរមកមើលអាផែនទី1លើ50,000ពី1សង់ទីម៉ែត្រវាខ្លាយទៅជា2សង់ទីម៉ែត្រ2សង់ទីម៉ែត្រនោះគឺតំណាងឲ្យទឹកដី1គីឡូម៉ែត្រដូចគ្នាអញ្ចឹងយើងមើលលើអា2សង់ទីម៉ែត្រវាច្បាស់ជាងមើលលើអា1សង់ទីម៉ែត្រ
ប៉ុន្តែលក្ខណៈមូលដ្ឋានអត់មានប្រែប្រួលទេអាទឹកដី1គីឡូម៉ែត្រវានៅជាង1គីឡូម៉ែត្រយើងអត់មានតែកែប្រែអ្វីនៅលើ1គីឡូម៉ែត្រទេគាត់តែរបៀបយើងមើលរបៀបយើងឆ្លោះយើងឃើញច្បាស់ជាងលើអា1លើ50គាត់វាច្បាស់ជាង2ដងអា1លើ100គាត់ដូច្នេះមានខុសអីមានខាតអីមានតែចំណេញយើងត្រូវរក្សាផែនទី1លើ100គាត់ទុកក្នុងរដ្ឋធម្មនុញ្ញទៅប៉ុន្តែយើងអាចមានឧបករណ៍បន្ថែមដូចជាយើងពាក់វ៉ែនតាដូចជាយើងមានកែវឆ្លោះពង្រីកឲ្យបានធំអ្វីដែលយើងមើលពីមុនវាស្ទៀងដូចថាវាសាក់ញ៉ាំបន្តិចតែបើយើងមើលទៅច្បាស់មើលទៅវាឃើញអាលម្អិតអានឹងយើងមិនត្រូវបោះបង់ចោលទេតែខ្ញុំមិនទុកចិត្តប្រទេសវៀតណាមព្រោះប្រទេសវៀតណាមគេថាគេបានពង្រីកហើយគេបានពង្រីកពី1លើ100គាត់ឡើងទៅ1លើ50គាត់ប៉ិនពង្រីកយ៉ាងម៉េចយើងជឿទុកចិត្តបានទេដូចបើយើងទៅទិញមាសនៅលើទីផ្សារនឹងគេថាមាសសុទ្ធចុះបើមាសខ្លាំងខ្លាយចុះបើមាសលាយកលៃយើងជឿទុកចិត្តអ្នកលក់មាសនឹងខ្ញុំជឿថាប្រទេសវៀតណាមនឹងផ្ដល់ផែនទីឲ្យយើងយកមកប្រើប្រាស់នឹងខ្ញុំអត់ទុកចិត្តផែនទីយួនទេបើផែនទីបារាំងខ្ញុំទុកចិត្តជាងបារាំងគេមានបច្ចេកទេសគេមានជំនាញគេមានបទពិសោធន៍ហើយជាពិសេសគេមានជំហរអភិក្រិតគេអត់មានបំណងមានប្រយោជន៍អីទៅធ្វើផែនទីឲ្យចំណេញប្រទេសណាទេប្រទេសណាមួយទេកម្ពុជាក៏មិនចំណេញយួនក៏អត់ចំណេញយើងអត់ចង់មានចំណេញលើនរណាទេប៉ុន្តែសូមកុំឲ្យគេចំណេញលើយើងឲ្យវាច្បាស់លាស់ឃើញកាន់តែច្បាស់ឃើញការពិតកាន់តែជាក់ស្ដែងអានឹងស្រួលវិនិច្ឆ័យហើយហើយកុំតែចែកទៅជាមួយយួនបើខ្មែរហិងយួនតែចែកគ្នាអត់ចេញទេយួនមានប្រៀបលើខ្មែរជានិចលើរដ្ឋាភិបាលលោកហ៊ុនសែនជានិចតែបើមានអន្តរជាតិមានអាជ្ញាកណ្ដាលមានអ្នកជំនាញជាន់ខ្ពស់គេមកបញ្ជាក់ថាណាខុសផែនទីយួននឹងខុសផែនទីបារាំងត្រូវអញ្ចឹងបានយើងនឹងសុំឲ្យមានការយកអនុវត្តផែនទីបារាំងយកផែនទីបារាំងយកមកប្រើប្រាស់បើយើងយកផែនទីបារាំងមកប្រើប្រាស់យើងឃើញថាបង្គោលដែលបោះតែថាបោះបាន 80% ហើយបើបោះឈរលើផែនទីយួនបើឃើញថាបោះឈរលើផែនទីយួនខុសអញ្ចឹងសាររើទាំងអស់យកផែនទីបារាំងយកមកធ្វើជាសំអាងដើម្បីបោះឡើងវិញនឹងមានខាតអីមានខុសអីយើងត្រូវតែឆ្លៀតឱកាសជួនកាលកលតិសាប្រវត្តិសាស្ត្រកលតិសានយោបាយវាអាចប្រែប្រួលហើយបើយើងឱកាសនេះបារាំងអាចឈានចូលមកធ្វើអន្តរាគមនៅប្រទេសកម្ពុជាមកដោះស្រាយបញ្ហាព្រំដែនរវាងប្រទេសវៀតណាមនិងប្រទេសកម្ពុជាជាឱកាសល្អដែលយើងមិនត្រូវមើលស្រាលឬមើលរំលងទេបាទបាទអរគុណអាដាមពេលដល់ពេលវេលាទៅហើយហើយខ្ញុំបាទមានសំណួរចុងក្រោយតូចមួយទេនៅពេលដែលមានសញ្ញាមានការយ៉ាងហោចណាស់មានការខិតជួលចិត្តគ្នាមួយរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនឹងជាមួយលោកសំរងស៊ីដែលជាប្រធានគណៈបកប្រឆាំងនេះហើយជាពិសេសថ្ងៃនេះគឺជាថ្ងៃបោះឆ្នោតចុះឈ្មោះបោះឆ្នោតចុងក្រោយហើយធ្វើត្បិតតែគោជបបន្ថែមមួយថ្ងៃទៀតក៏ដោយចុះតើលោកមានសញ្ញាណាមួយថានឹងអាចវិលត្រឡប់មកប្រទេសកម្ពុជាវិញដើម្បីមករៀបចំការបោះឆ្នោតនៅខាងមុខនេះទេខ្ញុំសំកាយតម្រូវបន្តិចខ្ញុំអត់មានស្អីព្រមព្រៀងជាមួយលោកហ៊ុនសែនទេការកាត់សម្គាល់របស់ខ្ញុំនេះកាត់សម្គាល់ដោយខ្លួនឯងឯករាជ្យអ្វីល្អសម្រាប់ប្រទេសជាតិឬអាចល្អសម្រាប់ប្រទេសជាតិខ្ញុំថាល្អសម្រាប់ប្រទេសជាតិព្រោះខ្ញុំអត់មានទៅសួរអ្នកណាយោបល់អ្នកណាត្រូវព្រមព្រៀងជាមួយអ្នកណាអត់ទេអញ្ចឹងសូមនិយាយឲ្យច្បាស់នេះរឿងបច្ចេកទេសរឿងកលតិសាននយោបាយដែលអាចឲ្យយើងរកដំណោះស្រាយឲ្យយើងឃើញការពិតកាន់តែច្បាស់ពីព្រោះយើងរងគ្រោះអ្នកដែលរងគ្រោះដោយអយុត្តិធម៌គឺចង់ដឹងការពិតចង់ឲ្យគេឃើញទទួលស្គាល់ការពិតបើទទួលស្គាល់ការពិតហើយជនរងគ្រោះតែងតែទទួលបានយុត្តិធម៌ចំពោះប្រទេសកម្ពុជាចឹងដែរយើងរងគ្រោះយើងចង់បានយុត្តិធម៌តែឥឡូវនេះវែងឆ្ងាយខ្ញុំសូមឲ្យបងប្អូនជនរួមជាតិដែលស្រឡាញ់ទឹកដីដែលព្រួយបារម្ភពីការបាត់បង់ទឹកដីសូមឲ្យបងប្អូនទៅចោះឈ្មោះចោះឈ្មោះឲ្យបានទាំងអស់គ្នាអ្នកដែលមានសិទ្ធិបោះឆ្នោតចោះឈ្មោះឲ្យបានទាំងអស់គ្នាដើម្បីយើងជ្រើសរើសមេដឹកនាំថ្មីដែលជាអ្នកស្រឡាញ់ជាតិដែលមិនជំពាក់គុណបរទេសអ្នកដែលជំពាក់គុណបរទេសគឺខ្លាចបរទេសជានិចបរទេសសម្លឹកពីពួកដឹងគុណគេគេមានបញ្ឈប់បាយគៀបសង្កត់មានអាកបាំងច្រើនខ្លាចគេគេថាឲ្យបោះបកគលឡើងនេះបោះតាមគេទៅតែចំពោះគណៈបក្សសង្គ្រោះជាតិចំពោះសំរងស៊ីអត់មានជំពាក់គុណយួនទេមានឯកសារពិតប្រាកដឈរលើមូលដ្ឋានច្បាប់ជាតិអន្តរជាតិទាមទារឲ្យយកកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991មកអនុវត្ត
គឺมันបណ្ដោតឲ្យបរទេសណាមកឈានពានលើបរណភាពទឹកដីប្រទេសកម្ពុជាដាច់ខាតបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិសាក្រមមេធាវីការពារក្តីឲ្យលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិអះអាងថាពួកគេមិនចាប់អារម្មណ៍ចំពោះការហៅលោកមុំសំណងដូនាយកវិទ្យុសម្បុកឃុំឲ្យចូលឆ្លើយបំភ្លឺក្នុងនាមជាសាស្ត្រីក្នុងសំណុំរឿងក្តីលោកកឹមសុខានោះឡើយចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគីរិទ្ធីបានចេញដីការកោះហៅអតីតប្រធានសមាគមអ្នកប្រជាធិបតេយ្យនៅកម្ពុជាគឺលោកមុំសំណងដូដើម្បីឲ្យចូលខ្លួនឆ្លើយបំភ្លឺអំពីករណីចោទប្រកាន់ពីបទក្បត់ជាតិរបស់លោកកឹមសុខាលោកគីរិទ្ធីបានបង្គាប់ឲ្យលោកមុំសំណងដូចូលខ្លួនឆ្លើយបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី11ខែមករាឆ្នាំ2018វេលាម៉ោង8កន្លះព្រឹកនៃការកោះហៅលោកមុំសំណងដូនេះធ្វើឡើងក្រោយពេលដែលចៅក្រមស៊ើបសួរលោកគីរិទ្ធីបានបើកសវនាការស៊ើបសួរលោកកឹមសុខានៅក្នុងពន្ធនាគារត្រពាំងផ្លុងដោយគ្មានមេធាវីកាលពីថ្ងៃទី21និងថ្ងៃទី22ខែធ្នូលោកកឹមសុខាបានប្រាប់មេធាវីរបស់លោកឲ្យឈប់ឆ្លើយឆ្លងនិងសំណួររបស់ចៅក្រមស៊ើបសួរទៀតព្រោះលោកថាការសួរចម្លើយលោកក្នុងពន្ធនាគារធ្វើឲ្យបាត់បង់ផលប្រយោជន៍របស់លោកកឹមសុខាលោកមេធាវីហែមសុជាតិឲ្យអាស៊ីសេរីដឹងថាចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញកាលពីពាក់កណ្ដាលខែធ្នូកន្លងទៅនេះបានសួរលោកកឹមសុខារួចហើយតាក់ទងនឹងករណីជួលវិទ្យុសម្បុកឃុំដើម្បីផ្សព្វផ្សាយពីគោលការណ៍សិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យកាលពីពេលដែលលោកកឹមសុខានៅជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាកន្លងទៅនោះមេធាវីរូបនេះអះអាងថាលោកនឹងតតាំងរឿងក្តីនេះប្រសិនបើលោកមុំសំណងដូឆ្លើយដាក់បន្ទុកកូនក្តីរបស់លោកបញ្ហានេះទោះបីជាកត់ហៅលោកមុំសំណងដូទៅសាកសួរក៏មិនមែនជាសាកសួរអីដែលយើងត្រូវព្រួយបារម្ភដែររឿងនេះគឺនៅតែជុំវិញករណីដែលគាត់ប្រើវេទិកាតែគាត់បានផ្សព្វផ្សាយតាមវិទ្យុទូរទស្សន៍ស្របច្បាប់របស់លោកមុំសំណងដូហើយការផ្សព្វផ្សាយទៀតកន្លងមកគឺវាពាក់ព័ន្ធតែទៅលើសិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យទេបាទអាស៊ីសេរីនៅមិនទាន់អាចតាក់ទងលោកមុំសំណងដូដើម្បីឆ្លើយបំភ្លឺជំវិញដីកាកោះនេះបាននៅឡើយទេក៏ប៉ុន្តែលោកបានប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ថាដីកាកោះនោះគ្មានបានការនិងជារឿងអស់សំណើចកាសែតដដែលក៏បានបញ្ជាក់ដែរថាលោកមុំសំណងដូអះអាងថាពីដំបូងលោកគ្រងវិលមកប្រទេសកម្ពុជាវិញនៅថ្ងៃទី15ខែមករាឆ្នាំ2018ក៏ប៉ុន្តែដោយសារដីកាកោះនេះលោកត្រូវពិចារណាការវិលត្រឡប់មកកម្ពុជាឡើងវិញបលូននេះជាទីមេត្រីតុលាការក្រុងភ្នំពេញនឹងបើកសវនាការនៅថ្ងៃទី29ស្អែកនេះលើសំណុំរឿងប្តឹងអតីតគណៈបកប្រឆាំងមួយទៀតគឺលោកសំរៀងស៊ីពីបទបរិហាគេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរៀងស៊ីត្រូវបានមេធាវីតំណាងឲ្យលោកហ៊ុនសែនគឺលោកគីតិចប្តឹងទៅតុលាការក្រុងភ្នំពេញពីបទបរិហាគេជាសាធារណៈកាលពីដើមឆ្នាំ2017បន្ទាប់ពីលោកថ្លែងនៅក្នុងវេទិកាមួយនៅទីក្រុងប៉ារីប្រទេសបារាំងថាលោកហ៊ុនសែនសូកប៉ាន់កញ្ញាធីសវណ្ថាចំនួន1លានដុល្លារជាធ្នូនឹងការវាយប្រហារបកប្រឆាំងលោកគីតិចប្តឹងសុំឲ្យតុលាការផ្តន្ទាទោសលោកសំរៀងស៊ីតាមមាត្រា305និងមាត្រាដទៃទៀតនៃក្រមព្រហ្មទណ្ឌព្រមទាំងទាមទារសំណងជំងឺចិត្តឲ្យលោកហ៊ុនសែនចំនួន4000លានរៀលឬប្រមាណជា1លានដុល្លារសហរដ្ឋអាមេរិកមេធាវីតំណាងឲ្យលោកសំរៀងស៊ីគឺលោកសំសុគង្គថ្លែងប្រាប់អាស៊ីសេរីនៅមុនការផ្សាយនេះបន្តិចថាលោកនឹងចូលខ្លួនការពារក្តីឲ្យកូនក្តីរបស់ខ្លួននៅថ្ងៃស្អែកនេះលោកសំសុគង្គថាលោកបានត្រៀមខ្លួនរួចនិងរៀបចំរួចរាល់ហើយនៅសេចក្តីសន្និដ្ឋានឬសារណាជាលិលាអសរដើម្បីស្នើសុំឲ្យតុលាការពិនិត្យនិងសម្រេចឲ្យទម្លាក់បទចោទប្រកាន់ទៅលើលោកសំរៀងស៊ីនិងបង្ហាញពីភាពគ្មានកំហុសរបស់លោកសំរៀងស៊ីក្នុងសំណុំរឿងនេះគេគិតថាมันជាអីច្រើនទៀតឯសារនៅក្នុងការសេនគេក៏យើងមិនឃើញមានខ្វះខាតក្នុងការដាក់បន្ទុកតែដោយសារជាគោលការណ៍ច្បាប់អន្តរជាតិគឺបន្ទុកនៃការបង្ហាញខុសតាងដើម្បីចាត់ប្រកាន់ជនណាមួយនោះគឺជាបន្ទុករបស់ខាងតុលាការជាពិសេសគឺខាងតំណាងអัยការដែលគាត់មានទួលពីអ្នកចាត់ប្រកាន់អញ្ចឹងយើងមើលតែជុំវិញតែសំណុំរឿងយើងឃើញថាมันមានអីជាខុសតាងដុំឃុំដុំឬឃុំដុំឬក៏ធ្ងន់ទៅលើការចាត់ប្រកាន់នេះយើងអាចបញ្ជាក់ឬក៏យើងអាចដឹកតែតើតើនឹងខុសតាងនេះ
ីតលាការឬជាការសង្កេតនេះយើងអាចស្នើសុំឲ្យតលាការនឹងទៅយោងទៅនឹងច្បាប់ឡើងហើយនឹងសូមឲ្យតលាការលើកចប់កាន់ក៏បង្ហាញពីភាពគ្មានកំហុសរបស់ឯកឧត្តមសំទីបាទរហូតមកទល់នឹងពេលនេះលោកសំរងស៊ីកំពុងជាប់បណ្ដឹងនៅតុលាការជិត10បណ្ដឹងដែលភាគច្រើនជាបណ្ដឹងបរិហារគេលើមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលទោះជាយ៉ាងនេះក្តីលោកសំរងស៊ីធ្លាប់អះអាងប្រាប់អាស៊ីសេរីថាលោកមិនខ្វល់នឹងពាក្យបណ្ដឹងនេះទេហើយលោកអបអសាទរនិងសប្បាយចិត្តព្រោះលោកនឹងមានឱកាសលាតត្រដាងការពិតកាន់តែច្រើនបាទលោកនាយកជាទីមេត្រីក្រុមប្រឹក្សាគណៈបក្សសង្គ្រោះជាតិទូទាំងខេត្តកែបដែលត្រូវបានបណ្ដេញចេញពីតំណែងទាំងបង្ខំក្រោយពីរដ្ឋាភិបាលចោទគណៈបក្សប្រឆាំងថាចូលរួមក្បត់ជាតិបាននាំគ្នាទៅប្រកាសទ្រព្យសម្បត្តិរួចរាល់អស់ហើយប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តកែបប្រាប់ថាអ្វីបើក្រុមប្រឹក្សាទាំងអស់យល់ថាការដាក់កំហិតឲ្យប្រកាសទ្រព្យសម្បត្តិនេះជារឿងអយុត្តិធម៌តែពួកគាត់ត្រូវតែបង្ខំចិត្តទៅប្រកាសដើម្បីបញ្ជៀសពីការធ្វើទុកបុកម្នេញបន្ថែមទៀតប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តកែបលោកនុនដារ៉ាឲ្យដឹងថាក្រុមប្រឹក្សាបកប្រឆាំងនៅខេត្តកែបហៅការបង្គាប់ឲ្យប្រកាសទ្រព្យសម្បត្តិនេះជាការរំខាននិងមានស្តង់ដារពីរផ្សេងគ្នាសម្រាប់មន្ត្រីគណៈបកសង្គ្រោះជាតិនិងមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជានាយកដ្ឋានប្រកាសទ្រព្យសម្បត្តិនិងបំណុលបានជូនដំណឹងថាគិតត្រឹមថ្ងៃទី27ខែធ្នូស្ថាប័ននេះបានទទួលឯកសារស្តីពីការប្រកាសទ្រព្យសម្បត្តិនិងបំណុលរបស់តំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាខេត្តរាជធានីក្រុងស្រុកខណ្ឌនិងឃុំសង្កាត់របស់គណៈបកប្រឆាំងបានចំនួន751រូបក្នុងនោះមានតំណាងរាស្ត្រចំនួន44រូបទីប្រឹក្សាជំនួយការ31រូបសមាជិកគោជោប3រូបឯសមាជិកក្រុមប្រឹក្សាថ្នាក់ក្រោមជាតិទូទាំងប្រទេសបានចំនួន673រូបនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលោកព្រាបកុលប្រាប់អាស៊ីសេរីថាការតម្រូវឲ្យមន្ត្រីបកប្រឆាំងប្រកាសទ្រព្យសម្បត្តិអាចជារឿងនយោបាយច្រើនជាងនីតិវិធីនិងបច្ចេកទេសបកប្រឆាំងក៏បានហៅការព្រមានចាប់ដាក់ពន្ធនាគារបើមិនទៅប្រកាសទ្រព្យសម្បត្តិនេះថាជារូបភាពគំរាមកំហែងលើមន្ត្រីគណៈបកសង្គ្រោះជាតិដែរឯសង្គមស៊ីវិលវិញចង់ឃើញអង្គភាពប្រឆាំងអំពើពុករលួយអនុវត្តច្បាប់ឲ្យបានស្មើភាពគ្នាគ្រប់គណៈបកនយោបាយបាទលោកនេះពេលនេះកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកអង្គការសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតសម្ដែងការព្រួយបារម្ភអំពីដំណើរការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅឆ្នាំ2018ខាងមុខស្របពេលចិនកុម្មុយនីសចេញមុខផ្ដាល់ជំនួយសម្ភារៈបរិខាចំនួន30មុខដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបប្រកាសបដិសេធជំនួយការពីពេលថ្មីៗនេះក្រោយពេលដែលមានការចាប់ខ្លួនលោកកឹមសុខានិងរំលាយគណៈបក្សសង្គ្រោះជាតិប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកឹមអេងមានប្រសាសន៍ថាប្រសិនបើប្រទេសចិនគ្រាន់តែផ្ដល់លុយដើម្បីរៀបចំដំណើរការបោះឆ្នោតនិងមិនលូកដៃក្នុងរឿងបច្ចេកទេសនៃការបោះឆ្នោតនោះគឺមិនសូវមានបញ្ហាធំដុំឡើយលោកបន្តថាប្រសិនបើប្រទេសចិនផ្ដល់ទាំងបច្ចេកទេសទៀតនោះគឺនឹងនាំឲ្យមានបញ្ហាច្រើនព្រោះចិនមិនមែនជាប្រទេសគំរូដែលកម្ពុជាត្រូវរៀនសូត្រអំពីប្រជាធិបតេយ្យនោះទេសេចក្តីប្រកាសរបស់គយជោបកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2017បង្ហាញថាសម្ភារៈបរិខាចិនឲ្យទាំងនោះរួមមានម៉ាស៊ីនកុំព្យូទ័រម៉ាស៊ីនបោះពុម្ពម៉ាស៊ីនថតចម្លងកាមេរ៉ារួមទាំងសម្ភារៈប្រើប្រាស់ផ្សេងៗទៀតដែលមិនទាន់ប៉ាន់ប្រមាណអំពីទំហំទឹកប្រាក់នៅឡើយសេចក្តីប្រកាសរបស់គយជោបឲ្យដឹងទៀតថាភាគីចិនក៏បានសន្យាថានឹងបន្តផ្តល់ជំនួយដល់គយជោបបន្ថែមទៀតសម្រាប់ការបោះឆ្នោតជាបន្តបន្ទាប់ឲ្យប្រព្រឹត្តទៅដោយរលូនមានភាពត្រឹមត្រូវមានតម្លាភាពនិងគណនេយ្យភាពនាយកប្រតិបត្តិអង្គការលីកស្ទិចលោកសំគុណធនីលើកឡើងថាប្រទេសលោកខាងលិចបានផ្ដាច់ជំនួយដល់គយជបព្រោះតែបញ្ហានយោបាយនិងបញ្ហាអយុត្តិធម៌នៃការបោះឆ្នោតចំណែកប្រទេសចិនវិញហាក់មិនខ្វល់អំពីដំណើរការបោះឆ្នោតយ៉ាងណានោះឡើយគឺសំខាន់ធ្វើយ៉ាងណាឲ្យតែការបោះឆ្នោតអាចប្រព្រឹត្តទៅមុខបានដោយមិនគិតពីគុណភាពនិងយុត្តិធម៌
កម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាអាណត្តិទី4នៅថ្ងៃទី25ខែកុម្ភៈឆ្នាំក្រោយនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នៅថ្ងៃទី29ខែកក្កដាឆ្នាំ2018នោះដែរការបោះឆ្នោតទាំងពីរនេះគ្រោងនឹងចំណាយទឹកប្រាក់ប្រមាណជាង50លានដុល្លារបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយអ្នកសម្របសម្រួលផ្នែកអង្គទេសនៃអង្គការ Confrel គឺលោកកនសវាងបន្ថែមជំនាញរឿងនេះបាទខ្ញុំបាទសូមជម្រាបសួរលោកសវាងបាទបាទជម្រាបសួរបាទបាទខេតអីក៏អង្គការសង្គមស៊ីវិលមានការព្រួយបារម្ភខ្លាំងម្ល៉េះអំពីជំនួយរបស់ចិនលោកសវាងអីបាទតើសូមជម្រាបសួរដែរដល់បងប្អូនជីវរដ្ឋដែលលោកបានតាមដានទស្សនានៅស្ដាប់វិទ្យុស៊ីសេរីបាទអ្វីដែលជាកត្តាដែលសង្គមស៊ីវិលមួយចំនួនលើកឡើងវាមានជាចំណុចដែលត្រូវចោទជាសំណួរជាច្រើនណាបាទពីព្រោះថាបើយើងមើលពីកត្តាបញ្ហាពាក់ព័ន្ធនឹងបញ្ហាយោបាយវិញគឺថាប្រទេសចិនជាប្រទេសមួយដែលលោកមិនមែនជាប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យទេគឺជាប្រទេសកុម្មុយនីសអញ្ចឹងបទពិសោធន៍ដែលតកតងជាមួយនឹងការវ៉ាឆ្នោតគឺថាចិនក៏មិនមានការយកឃើញបច្ចុប្បន្នគឺថាចិនមិនមានជាបទពិសោធន៍អីដែលធំសម្រាប់តកតងរឿងការវ៉ាឆ្នោតទេដោយសារតែគាត់មិនធ្លាប់ឆ្លងកាត់នៃការបទពិសោធន៍របស់ប្រទេសរបស់គាត់បាទហើយអានេះគឺជាបញ្ហាហើយទី1ទី2បើសិនជាជំនួយនោះវាជាជំនួយមនុស្សធម៌យើងគិតថាវាជាមិនមែនជាបញ្ហាទេវាជាវារឿងល្អក៏ប៉ុន្តែបើសិនជាជំនួយដែលមានការមិនមែនជាមនុស្សធម៌ជាជំនួយមួយដែលមានលក្ខណ្ឌផ្សេងអានេះវាជាបញ្ហាលំបាកណាស់សម្រាប់ប្រទេសមួយដែលកាន់លទ្ធិប្រជាធិបតេយ្យបាទបាទយ៉ាងណាក៏ដោយចុះលោកសវាងគណៈបកសង្គ្រោះជាតិដែលជាគណៈបកធំជាងគេមួយគណៈបកប្រឆាំងធំជាងគេមួយលែងខ្លាយជាគូប្រកួតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងការបោះឆ្នោតនឹងទៅហើយមើលដំណើរពីពេលនេះតទៅពីព្រោះលោករំលាយចោលហើយហើយហាមឃាត់អ្នកនយោបាយជាង100អ្នកមិនអោយធ្វើនយោបាយ5ឆ្នាំអ្វីត្បិតទៅលោកអំពីវនីយរោគច្រកចេញអោយដោយអោយសមាជិកគណៈបកសង្គ្រោះជាតិដទៃទៀតបកកើតគណៈបកថ្មីក៏ដោយចុះក៏ខាងគណៈបកសង្គ្រោះជាតិមិនអើពើហើយក៏ប្រកាសណាស់មិនអើពើមិនបង្កើតគណៈបកថ្មីក៏មិនអាចចូលរួមបានដូច្នេះបើសិនជាមានការចូលរួមរបស់គណៈបកប្រឆាំងរួចទៅហើយធ្វើឲ្យបាត់តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខំប្រឹងប្រែងប្រោះព្រំស្ដោះផ្លុំគណៈបកហ៊ុនស៊ីនពេជ្រឲ្យធ្វើជាគណៈបកប្រឆាំងយ៉ាងណាក៏ដោយចុះក៏ប្រហែលជាមិនមានអ្នកណាទទួលស្គាល់ថាគណៈបកហ៊ុនស៊ីនពេជ្រនឹងអាចជំនួសគណៈបកសង្គ្រោះជាតិបានជាគណៈបកប្រឆាំងនៅប្រទេសកម្ពុជាទេដូច្នេះវាមានការសំខាន់អីទៀតទៅអ្នកណាជួយឬមិនជួយការបោះឆ្នោតនឹងក៏ដោយចុះជួយគោជោបយ៉ាងណាក៏ដោយចុះតើវាប៉ះពាល់ដល់ប្រជាធិបតេយ្យតើវាមានអីគួរឲ្យខ្វល់ទៀតដែរលោកកនសវាងតាមពិតខ្ញុំក៏ចង់ជម្រាបថាការបោះឆ្នោតសម្រាប់លទ្ធិប្រជាធិបតេយ្យគឺជាការបោះឆ្នោតមួយដែលមានការចូលរួមពីប្រជាពលរដ្ឋដែលជាប្រវត្តិជាបរដ្ឋជាអ្នកសម្រាប់និងជាអ្នកដែលកំណត់ទូវាសនាសម្រាប់ប្រទេសអញ្ចឹងយើងមើលឃើញថាតើថ្មីថ្មីនេះនានាការជាបរដ្ឋហ្នឹងគឺថាមានលក្ខណៈបែបណាសម្រាប់ការចូលរួមនៃការបោះឆ្នោតហ្នឹងអញ្ចឹងបើសិនជាការបោះឆ្នោតមួយដែលយើងមើលដំណើររឿងដែលมันប្រព្រឹត្តដោយគេហៅថាការចូលរួមដោយសេរីនឹងយុត្តិធម៌ទេវាជាចំណុចមួយដែលមានការពិបាកណាស់ពីព្រោះយើងដឹងហើយថាលទ្ធិប្រជាធិបតេយ្យគឺជាការចូលរួមមួយរបស់ប្រជាពលរដ្ឋក៏ដូចជាសង្គមស៊ីវិលព្រមទាំងអ្នកសារព័ត៌មានទាំងអស់ហ្នឹងគឺថាពាក្យពាក្យប៉ុណ្ណេះគឺជាការចូលរួមហ្នឹងបានវាអាចមានប្រយោជន៍ហើយវាមានការទទួលស្គាល់ជាមួយនឹងសហគមន៍ជាតិនិងអន្តរជាតិផងបើសិនជាចំណុចនេះអត់មានការចូលរួមទេការវិតម្លៃណាមួយមានការពិបាកបន្តិចបាទមានការពិបាកតិចក្នុងការទទួលយកនៅក្នុងរបបលទ្ធិប្រជាធិបតេយ្យយើងមិនមានតម្លៃថាតើការបោះឆ្នោតទៅខាងមុខសេរីឬយុត្តិធម៌បបណ្ណាយើងមិនមានការវិតម្លៃចឹងទេក៏ប៉ុន្តែយើងនិយាយគឺថាគួរស្ដារនៅលទ្ធិប្រជាធិបតេយ្យគឺជាការចូលរួមតែតែម្ដងបាទបាទលោកសវាងយើងបានឮហើយថាយើងបានដឹងហើយថាគណៈបកសង្គ្រោះជាតិនឹងមិនមានឈ្មោះបោះសម្លេងចូលទៅក្នុងការបោះឆ្នោតនឹងទេសហគមន៍សហភាពអឺរ៉ុប
សហរដ្ឋអាមេរិកហើយយើងក៏ឮថ្មីថ្មីនេះពីអ្នកស្រីរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសអូស្ត្រាលីគឺអ្នកស្រី Julie Bishop នឹងថាអាចនឹងមិនទទួលស្គាល់ការបោះឆ្នោតនោះឡើយមកដល់ពេលនេះអ្នកដែលបង្ហាញប្រទេសដែលបង្ហាញការចូលរួមជំនួយក្នុងការបោះឆ្នោតនឹងគឺដំបូងឡើយយើងឮពីប្រទេសរុស្ស៊ីបន្ទាប់មកទៀតគឺយើងឮពីប្រទេសចិនដែលជាប្រទេសកុម្មុយនីសនិងប្រទេសអតីតកុម្មុយនីសខ្លួនគាត់ផងខ្ញុំបាទចង់ដឹងថាពីខាងសង្គមស៊ីវិលវិញតើនឹងបន្តឲ្យមានជាក្រុមអ្នកសង្កេតការការបោះឆ្នោតនឹងដែរទេឬមួយក៏ខាងសង្គមស៊ីវិលមិនទាន់ពិចារណាពីជំហររបស់ខ្លួនទេឬមួយក៏យ៉ាងណាក៏ដោយចុះនៅតែចូលសង្កេតការដដែលលោកសវាងបាទហើយសម្រាប់សង្គមស៊ីវិលយើងធ្វើការជាលក្ខណៈជាឯករាជ្យបាទជាលក្ខណៈឯករាជ្យដោយមិនចូលជាជាមួយគណៈបកនយោបាយណាមួយឡើយក៏ប៉ុន្តែការចូលរួមណាមួយគូវាតម្រូវទៅតាមកាលថាលទ្ធិប្រជាធិបតេយ្យដែរអញ្ចឹងអ្វីដែលជាសំខាន់នៃសង្គមស៊ីវិលចង់ឃើញគឺថាដំណើរការបោះឆ្នោតមួយដោយសេរីនិងយុត្តិធម៌នឹងត្រឹមត្រូវដោយសេរីនិងយុត្តិធម៌នឹងត្រឹមត្រូវបាទអញ្ចឹងមានន័យថាម៉េចមានន័យថាគណៈបកនយោបាយទាំងអស់គឺថាត្រូវតែចូលរួមគួរប្រជែងស្មើភាពគ្នានេះគឺរឿងមួយបាទហើយទី2គឺថាប្រព័ន្ធឯករាជ្យហ្នឹងប្រព័ន្ធព័ត៌មានហ្នឹងចាំបាច់ថាត្រូវតែមានគេហៅស្មើភាពគ្នារវាងព័ត៌មានដែលគ្រប់គ្រងជាមួយរដ្ឋាភិបាលជាមួយព័ត៌មានដែលឯករាជ្យដើម្បីឲ្យមានសម្លេងមួយត្រឹមត្រូវគ្នាទី2ភាពគម្រាមកំហែងនិងការភ័យខ្លាចរបស់ប្រជាពលរដ្ឋហ្នឹងគឺថាព្រមទាំងគណៈបកយុបាយហ្នឹងគឺថាចូលរួមដោយសេរីអានេះគឺជាកត្តាសំខាន់ហើយកត្តាទាំងអស់នេះដែលយើងជាអ្នកសង្គមស៊ីវិលគឺថាត្រូវតែមើលបើសិនជាកត្តាទាំងអស់នេះមានការដោយទូលាយសេរីយុត្តិធម៌ចឹងមែនគឺថាយើងនឹងធ្វើការចូលរួមតាមបានខ្លោមើលក៏ប៉ុន្តែមកដល់ពេលនេះយើងសម្រាប់ជាសង្គមស៊ីវិលទាំងអស់បាទដែលតកតងការបោះឆ្នោតយើងធ្លាប់បានជ័យនេះគឺថាយើងមិនទាន់បានសម្រេចថាយ៉ាងណានោះទេបាទប្រហែលជាអាចមួយខែពុះពីរខែទៀតអានេះយើងនឹងតាមដានបន្តទៀតប៉ុន្តែលក្ខខណ្ឌដែលយើងមើលគឺថាជាសង្គមមួយដែលជាលទ្ធិប្រជាធិបតេយ្យមានតែមានការចូលរួមស្របទៅតាមរដ្ឋធម្មនុញ្ញឬក៏តាមច្បាប់ជាតិនិយមជាតិអន្តរជាតិដែលគេមានការប្រើប្រាស់ទូទាំងប្រទេសទូទាំងសកលលោកនេះគឺជាចំណុចដែលយើងធ្វើការចូលរួមនឹងធ្វើការមើលហើយយើងសង្ឃឹមបាទម្ដងពេលនេះគឺយើងនៅតែមានសង្ឃឹមថាស្ថានភាពនយោបាយវាអាចនឹងប្រែប្រួលមកដោយស្ថានភាពដើមវិញហើយមានការចូលរួមដោយសេរីយុធធម៌ហើយយើងសង្ឃឹមថាអញ្ចឹងបាទហើយសម្រាប់កិច្ចការថាតើយើងចូលឬមិនចូលទៅក្នុងឆ្នាំ2018ខាងមុខវាជារឿងមួយទៀតដែលយើងត្រូវបញ្ជាក់ទៅចែកនិងពិចារណាឲ្យបានល្អិតល្អន់អំពីបញ្ហាទាំងអីក្នុងការចូលរួមនេះបាទបាទក៏ប៉ុន្តែពីខាងអាស៊ីសេរីវិញដែលលោកបានលើកឡើងថាតើនឹងមានស្ថាប័នឯករាជ្យស្ថាប័នព័ត៌មានឯករាជ្យណានឹងចូលរួមផ្សព្វផ្សាយនឹងទេខ្ញុំអាចជម្រាបលោកសវានថាប្រហែលជាអាស៊ីសេរីធ្វើមិនកើតទេពីព្រោះលោកបានជ្រាបហើយអាស៊ីសេរីបានបង្ខំចិត្តបិទការិយាល័យរបស់ខ្លួននៅក្រុងភ្នំពេញហើយជាទូទៅនៅពេលដែលយើងរៀបចំការបោះឆ្នោតម្ដងយើងមានកម្មវិធីជជែកដេញដោលរវាងតំណាងគណៈបកនយោបាយអីជាដើមយើងប្រហែលជាមិនអាចមានលទ្ធភាពអញ្ជើញពួកគាត់ពេលនេះយើងផ្សាយពីរដ្ឋធានី Washington ទៅហើយយើងប្រហែលជាមិនមានលទ្ធភាពអញ្ជើញពួកគាត់ក៏មិនមានពេលវេលាគ្រប់គ្រាន់ដើម្បីអញ្ជើញមកសហរដ្ឋអាមេរិកដើម្បីធ្វើការdebate card ឆ្លងឆ្លើយដេញដោលនេះជាដើមដូច្នេះអាស៊ីសេរីភាគច្រើនគឺប្រហែលជាមិនអាចចូលរួមក្នុងការយកព័ត៌មានក្នុងការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះបានទេបាទហើយយើងនឹងបន្តមើលតទៅទៀតប្រហែលជាលោកកនសវាងមានសុទ្ធិធិនិយមជាងពួកយើងថាប្រហែលជា2 3ខែទៀតអាចបញ្ហានយោបាយអាចដួលផ្លាស់យ៉ាងណាប៉ុន្តែបើដួលផ្លាស់យ៉ាងណាអាស៊ីសេរីក៏ហាក់ដូចជាហួសពេលទៅហើយក្នុងការរៀបចំឡើងវិញលោកសវាងបាទក្រៅតែពីសំណួរទាំងឡាយដែលខ្ញុំបានសួរនេះតើកន្លងមកនេះការដែលយើងឮការផ្សព្វផ្សាយអំពីថាប្រជាពលរដ្ឋភាគច្រើននឹងគឺថារុញរាអាចនឹងបន្តមិនទៅបោះឆ្នោតអីជាដើមហើយបន្ទាប់មកទៀតបានធ្វើឲ្យគោជោបខឹងខ្ញាល់ជាមួយនឹងអាស៊ីស្រីអីជាដើមតើលោកមានទស្សនៈបែបណាដែរចំពោះទឹកចិត្តប្រជាពលរដ្ឋនៅពេលនេះដែលថាអាចនឹងចូលរួមបោះឆ្នោតទេពួកគាត់អាច
បាក់ទឹកចិត្តទេឬមួយក៏នៅតែទៅបោះឆ្នោតដដែលលោកសវាខ្ញុំចំណុចនេះខ្ញុំបានធ្លាប់ឮដែរហើយតាមពិតខាងខ្ញុំក៏ជាចំណុចមួយដែលអ្នកខ្លោមើលពីការបោះឆ្នោតក៏ធ្លាប់បានទៅចិច្ចជាមួយសារព័ត៌មានមិនមែនតែជួយស្រីទេគឺថាសារព័ត៌មានជាច្រើនយើងដឹងហើយថាស្ថាប័នកោជបោមិនមែនជាស្ថាប័នកាន់នយោបាយទេបាទគឺជាស្ថាប័នមួយដែលជាស្ថាប័នឯករាជ្យអញ្ចឹងអ្វីដែលជាសង្គមស៊ីវិលក៏ដូចជាប្រជាពលរដ្ឋដែលលើកពីបញ្ហាឡើងគឺវាជាកញ្ចក់មួយសម្រាប់ក្នុងស្ថាប័នហ្នឹងស្ថាប័នគួរតែពិចារណាថាតើចំណុចណាល្អចំណុចណាខ្វះហើយចំណុចល្អអាចទទួលយកចំណុចក៏អាចបោះចោលអានេះរឿងមួយរឿងទី2បើសិនជាស្ថាប័នឯករាជ្យមួយដែលបង្កើតសម្រាប់ស្ថាប័នប្រតិកម្មមហាហើយចាំតែប្តឹងអានឹងខ្ញុំគិតថាវាមិនមែនជាចំណុចមួយដែលល្អទេសំខាន់ជាងគេគឺជាការសម្រុបរួចការបកស្រាយអ្វីដែលជាសំខាន់គឺការប្រឹងប្រែងខ្លួនឯងទេបាទខ្ញុំចាំនៅក្នុងឆ្នាំ2016ដែលគណៈបកប្រជាជនកម្ពុជាជាមួយនឹងអតីតរដ្ឋសភាជាតិដែលធ្វើការចរចាអំពីការកំណែតម្រង់ប្រព័ន្ធបោះឆ្នោតជាមួយនឹងជាឈ្មោះឆ្នោតក៏មានដែរបាទក៏មានពាក្យពេចន៍ជាច្រើនពីប្រជាពលរដ្ឋពីស្ថាប័នផ្សេងៗដែលលោកមិនសប្បាយចិត្តពីកោជបក៏ប៉ុន្តែគឺឃើញថាដំណាក់កាលនោះគឺថាកោជបខំប្រឹងប្រែងហើយធ្វើឲ្យប្រជាពលរដ្ឋនឹងមានសេចក្តីទុកចិត្តទៅលើកោជបមែនទែនទាំងឈ្មោះរបស់ខ្ញុំដូចកាលបោះឆ្នាំ2017ទោះបីតែពួកខ្ញុំជាអ្នកខ្លោមមើលក៏យើងមានការសប្បាយចិត្តជាមួយនឹងកិច្ចការដែលកោជបធ្វើដែរហើយនេះរឿងចំណុចដែលខ្ញុំចង់និយាយថាអញ្ចឹងចំណុចដែលស្ថាប័នឯករាជ្យមួយគឺថាពង្រឹងទីលទ្ធភាពខ្លួនឯងជៀសជាងការលើកបញ្ហាដែលប្រជាពលរដ្ឋឬមួយក៏ស្គមលើកឡើងធ្វើការប្តឹងអាហ្នឹងវាមិនជាចំណុចមួយល្អសម្រាប់ការដោះស្រាយខ្លួនឯងទេបាទពីព្រោះលទ្ធភាពខ្លួនឯងគឺជាការល្អហើយនេះជាចំណុចទី1ទី2គឺជាមតិរបស់ប្រជាពលរដ្ឋវាជាការយល់ឃើញរបស់គាត់តាមពិតជាក់ស្ដែងបើយើងខ្ញុំមិនថាចំណុចវាប៉ះដាទេតែបើយើងអាចធ្វើការស៊ើវេក៏បានដែរវស្ថានភាពបែបនេះមានន័យថាប្រជាពលរដ្ឋចង់មិនចង់គឺលោកមានសម្ដែងភាពមិនសប្បាយចិត្តដែរដោយសារតែប្រជាពលរដ្ឋឆ្លងកាត់ការបោះឆ្នោតថ្មីៗនេះហើយមានប្រជាពលរដ្ឋគាត់ពេញចិត្តគណៈបកគាត់ខ្លះហើយគណៈបកខ្លះក៏ដែលគាត់ពេញចិត្តព្រោះការរំលាយអញ្ចឹងវាមានន័យថាស្ថានភាពនយោបាយនេះវាជាបំផុតទេពីអ្វីដែលជាការសម្ដែងភាពមិនសប្បាយចិត្តរបស់ប្រជាពលរដ្ឋអញ្ចឹងចំណុចអស់នេះមានតែកោយបោទេថាបងដែរទេឬក៏រដ្ឋាភិបាលខំប្រឹងបាទខំប្រឹងពង្រឹងអំពីលទ្ធភាពធ្វើម៉េចឲ្យប្រជាពលរដ្ឋនឹងជឿជាក់ឡើងវិញបាទពីព្រោះថាចំចឹងគឺមានសម្រាប់ខ្ញុំផ្ទាល់ដែលខ្ញុំធ្លាប់ជាអ្នកស្កេតការហើយខ្ញុំសួរជាមួយសកម្មជនរបស់ខ្ញុំអំពីស្ថានភាពប្រជាពលរដ្ឋមានប្រជាពលរដ្ឋថាគាត់មានការលើកឡើងពីភាពមិនសប្បាយចិត្តនឹងដែរបាទបាទដោយសារតែគាត់ស្រឡាញ់គណៈគាត់បាទហើយដល់ពេលគណៈបកគាត់មានបញ្ហាគាត់សម្ដែងអានឹងវាជាមិនផុតទេអានឹងយើងត្រូវទទួលស្គាល់ការពិតទាំងអស់គ្នាហើយសូមបីខ្ញុំខ្លួនឯងផ្ទាល់ព្រលឹមឡើងខ្ញុំធ្លាប់ទៅហាត់ប្រាណដែរក៏មានជាបរិបទនោះអាជីវកម្មគាត់លើកឡើងពីបញ្ហាមិនសប្បាយចិត្តអំពីភាពជឿទុកចិត្តដែរបាទអញ្ចឹងអានេះវាជាចំណុចនៃការសម្ដែងផគាត់វាមិនអាចបើទៅបំបិតគាត់ដល់យកពាក្យបដងឬក៏ស្អីដើម្បីទៅបំបិតនៃការសម្ដែងកង្វល់ផគាត់គឺមិនអាចបានទេប៉ុន្តែអ្វីដែលសំខាន់ថាចង់និយាយថាកូនជាបងឯងគឺថាខំប្រឹងពង្រឹងអំពីលទ្ធភាពខ្លួនឯងទៅអានឹងវាជាការប្រសើរសម្រាប់ការជឿទុកចិត្តហើយបាទបាទសូមអរគុណលោកសវាងដែលបានចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនារីត្រីនេះបាទខ្ញុំបាទសូមជម្រាបលាលោកតែត្រឹមនេះសិនបាទសូមអរគុណបាទលោកនាងជាទីមេត្រីក្រុមកម្មកររោងចក្រ Gavin នៅក្រុងតាខ្មៅខេត្តកណ្ដាលបាននាំគ្នាតវ៉ាជាថ្មីនៅថ្ងៃប្រហ័សនេះដើម្បីទាមទារឲ្យថៅកែរោងចក្របើកប្រាក់ឈ្នួលដល់ពួកគេការធ្វើកុតកម្មទាមទាររបស់កម្មករទាំងនេះក្រោមការឃ្លាំមើលពីក្រុមសមត្ថកិច្ចចម្រុះប្រដាប់ដោយអាវុធខែលនិងដំបងឆក់រងចាំបង្ក្រាបកម្មករប្រសិនបើមានសកម្មភាពហិង្សាកើតឡើងកម្មករម្នាក់គឺលោកស្រីប៊ូស្រីលាក់បញ្ជាក់មូលហេតុដែលលោកស្រីកាន់រូបថតលោកហ៊ុនសែនសង្ឃឹមថាលោកហ៊ុនសែននឹងជួយដោះស្រាយបញ្ហាក្រុមលោកស្រីនៅពេលនេះបើទោះបីជាបញ្ហារបស់កម្មកររោងចក្រ Gavin កន្លងមកនេះលោកហ៊ុនសែនមិនដែលអន្តរាគមក៏ដោយកម្មករម្នាក់ទៀតលោកស្រីសុធារីស្នើទៅលោកហ៊ុនសែនឲ្យជួយអន្តរាគមដល់លោកស្រីឲ្យដូចអ្វីដែលលោកហ៊ុនសែនបានអះអាងថាសុខទុក្ខរបស់កម្មករ
chỉ sốc túc rồi bỏ lục hồn sàn. Lục xây tha bà sân bà rung chạc xây thún cử cua tại bạc bạc bồng nạch đò cà mơ có đàm bây ở cà mơ có ai tử rô ca nghe nơi rung chạc mây bàn. Chắp tăng bì ta kai rung chạc bạc bạc chân nuôn đò cà mơ có mình tiên toát nâng mình cụp chùm nuôn. Cổng cà mơ có tài anh ta đã viên khí kênh nơi một rung chạc đàm bây cùng oi tha kai đất xâm phía rẽ cạch đế chanh môn ca tù toát lưới cụp cron đò phụ cột. Đói lại thiệt thi thật kè rung chạy nè srei cha kshong hi. Nếu thay tìm đọc bây thân nụ bàn rìa ca từ mình tì ca nghe khai còn đà thả ca đặt mà xin chanh lúc. Cứ đam bây plạp đô mà xin thầm mấy. Đầm rơi tam ca bình chia tên như rộng bọc nhiều thầm mấy. Nè srei hai ca tòa và rộng bọc ca mơ co để chạp đàm tăng tìm thay tìm đọc thân nụ cứ chia rương khổ chấp bạc. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. บาลูนในนิติมิตรัยปุรรัตน์ได้มีจำนวนได้ทีดอรัมไรมวยจมวยกรมหุ่นพันอิมเมกเนอร์ดับบอลบริเกลาแตงดับมวยกรุษาได้เหมือนพร้อมตัวตัวยกสำนองลอยบุญปอนดอลลาร์ตือรื้อตือรูนเนอร์ภูมิอันโด่งจีกรงพนมปิ้งหนึ่งเลือกเหนือตะจูบมันไตรสลาเรียจิตินีพนมปิ้งเนอร์เปิดไงตีมาเพย์ประมวลขายธนูดับใบส้มโรคดับนอสไรได้อายอายปุกวาดมีนลัดตะเพียบอายรูเนอร์อากีเลือดได้รบบกลวนขนมบริเกลาเนสไรซ้อมสุมาลี ปรัชมาเนี่ยขนมจำนวนปรัชจำนวนดับมวยกรุษาได้อาญาโทดักอาวสานเวียดอจะเจงติดแต่เตรมไงตีมาเผยปีไข่ธนูเอาดังท่าผู้กวาดเมียนบ่มนองสมเอาอาญาโทอันตรากุมปนดลอยปุกวาดขนมมวยกรุษาจำนวนปีเมินพรำปอนดลาอเมริกตือผู้กวาดอาเมียนลัตเพียบตือติงยกเตะในจวนเลือขนมอากีและกรมหุ่นพานอิมัยกมปงอภิวัตเนสไรต์อุ้งท่าไอท่าลุยตรำใบตือบุญปอนดลาเหมือนอาญาเนสไรเมียนลัตเพียบ ติดติ้งเตะในบริเกลาดูซีกราวิทไงอาวสานเวียดอภิบาลคันปรำปีมะกราบานก็หาปุโรหิตบริเกลาเตียงดมวยกรุษานุเอาตัวจูบจุมเคลียร์ในสลาคันการปีเปิดไงตีมาเพย์ปรำไข่ธนูกันลองเต็มนี่สะกุมีนจุมดูดในทีบริเกลาอาอังท่าดมโบงหนึ่งเปื้อนลือดำเนินท่าอภิบาลคันก็หาดำใบโรคดำนอสไรผู้กอดสบายจัด ผลท้ายที่เปิดคือเหมือนแม่นก็หาผู้กวาดตัวโรคดำนอสไรเต้แต่หาผู้กวาดดำใบบ่งคอมเอาตัวตู้โยกสำนองจินลุยจำนวนบุญปวนดอลลาร์หรือเอาตัวรู้ในภูมิมันโด่งบาเหมือนจ้องเอาอาญาโทษดังเตยตัวลากาตัววิ่ง บาดลงในนิจติไม่ไตรพิ้วเตสจอจีดเพียจราในจงงูตึกในชเนกสักก่อโต้ในสังกัดก่อรงกรงประเสริฐนุอาอังทาตึกสมดในชเนก่อโต้เป็นคลาเมียนคลันสอยหนึ่งเฟืออรมอสบาย ភ្ញៀវទេសចរទាំងនោះសំណូមពររដ្ឋបាលខេត្តព្រះសីហនុចាត់វិធានការទប់ស្កាត់សំណងរឹងមាំនៅតាមឆ្នេរនិងការបង្ហូរទឹកស្អុយចូលសមុទ្រដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតជាមុនឲ្យបានត្រឹមត្រូវឡើងវិញម្ចាស់កណ្ដី Facebook ឈ្មោះបងពេជ្រដែលបាននាំគ្រូសាធ្វើដំណើរកំសាន្តតាមឆ្នេរមួយចំនួននៅលើកោះរុងនិងចូលទៅទស្សនាឆ្នេរកោះទួយកាលពីចុងសប្ដាហ៍កន្លងទៅនេះបានបង្ហោះសារថាមកដល់កោះរុងភ្លាម คลื่นสอยบานเจียเจงหมกปะเรียงกายเฟื่อยยิงชงอัลทาจิคลันเอาไว้หมกปีนาการเปิดคลันนี้คือเจงปิดชเนกอดอสรสอาดเมียงใส่ซอกบ่หายก็เตรียมบานผู้จีนีทานแต่สำนักหนึ่งหางตุ่มเลงจิตดามบ่งโฮตึกสอยโจลสมดจำนวนเดือนเมียนตึกสอยนุ่มเมียนชมูทาชเนกอดโต้โปร่งแตงเมียนกบปงพายเลยชเนกใส่ในพองได้เนี่ยสำหรับสำรวจสมาคมสถิตมนุษย์อาจหกประจำขาดใส่หันุเนี่ยใส่ชีพสุธีรีตุ้ดสกอลทาชเนกอด
ោះតូចពិតជាមានការបំពុលបរិស្ថានធ្ងន់ធ្ងរដោយការបង្ហូរទឹកស្អុយចូលសមុទ្រនិងមានការដាក់តុកកៅអីលក់ដូរគ្មានសណ្ដាប់ធ្នាប់នៅលើឆ្នេរខ្សាច់នោះពិតមែនអ្នកឃ្លាំមើលសង្គមរូបនេះស្នើសុំដល់រដ្ឋបាលខេត្តព្រះសីហនុឲ្យជួយពិនិត្យបញ្ហាបរិស្ថាននៅតាមឆ្នេរសមុទ្រនានានៅលើកោះរងឡើងវិញឲ្យបានប្រសើរដើម្បីឲ្យមានប្រាក់ចំណូលនិងកំណើនភ្ញៀវទេសចរជាតិនិងអន្តរជាតិនាថ្ងៃអនាគតបាទលោកនាងកញ្ញាទើបតែបានទូរទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសុខស代